ចាសសូមគោរពជម្រាបសួរទ្រូទស្សនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់ព័ត៌មានកំសាររីនេះរបស់ទ្រូទស្សនិកជនតេតងទៅនឹងឈុតតំណាងជាតិដែលបែកភិបតំណាងកម្ពុជាទៅចូលរួមប្រគល់នៅក្រៅប្រទេសឃើញថាសម្រាប់ឈុតបីនៃកម្មវិធីផ្សេងគ្នាគឺទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងរួមជាមួយនឹងព័ត៌មានដែលរកឃើញនៅថាលោហៈនៅប្រាសាទអង្គរវត្តនិងព័ត៌មានជាច្រើនផ្សេងទៀតទាំងក្នុងនិងក្រៅប្រទេសផងដែរតែទ
ប្រិមត្តរុទ្ធស្នេហ៍ជនជាទីមេត្រីសម្រាប់ព័ត៌មានសិល្បៈកំសាន្តជាតិដំបូងនេះទទួលស្នាជាមួយនឹងឈុតតំណាងជាតិរបស់កម្មវិធី3ផ្សេងគ្នាតែឃើញថាទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេលដែលមានការបង្ហាញជាផ្លូវការទៅលើការត្រៀមយកឈុតតំណាងជាតិនេះយកទៅប្រកួតនៅក្រៅប្រទេសហើយជឿជាក់ថាទស្សនិកជនជាច្រើនប្រកាសជាចង់ដឹងហើយថាតើសម្រាប់ឈុតតំណាងជាតិទាំង3កម្មវិធីផ្សេងគ្នានេះមានឈុតអ្វីខ្លះហើយអ
ក្នុងវិស័យបង្ហាញម៉ូដនាពេលបច្ចុប្បន្ននេះកំពុងមានសន្ទុះនៃការគ្រប់គ្រងយ៉ាងខ្លាំងជាពិសេសគឺឈុតតំណាងជាតិដែលនឹងត្រូវលើកយកទៅប្រគួននៅលើឆាកអន្តរជាតិព្រោះតែឆ្នាំនេះឈុតនីមួយៗត្រូវបានសម្រិតសម្រាំងយ៉ាងល្អបំផុតនិងបង្កប់ដោយអត្តសញ្ញាណជាតិខ្មែរយ៉ាងជ្រាលជ្រៅសម្រាប់ឈុតដំបូងនេះពីកម្មវិធីសិល្បៈកំសាន្តសូមលើកយកនៅឈុតមួយដែលមានឈ្មោះថាវបការិកាចតានិមិត្តដែលឈុតនេះគឺបាននឹងកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងមិនតិចនោះទេក្រោយពីការប្រកាសជាផ្លូវការឈុតនេះត្រូវតំណាងឲ្យកម្ពុជានៅក្នុងកម្មវិធី Miss Universe នៅប្រទេសអ៊ីស្រាអែលដោយកញ្ញាឯកចក្រវាលកម្ពុជា2021កញ្ញាងិនម៉ារឌីដែលកញ្ញានឹងធ្វើដំណើរចេញពីមាតុភូមិកម្ពុជានៅក្នុងការទៅចូលរួមប្រកួតនៅប្រទេសអ៊ីស្រាអែលនៅថ្ងៃទី27ខែវិច្ឆិកាខាងមុខនេះតែម្ដងឈុតនេះដែរដំឡើងដោយទឹកគ្រឿងនិងក្រុមក្មេងវត្តតាមការបញ្ជាក់របស់ក្រុមអ្នកច្នៃម៉ូដបានលើកឡើងថាវបការិកាមានន័យថាស្ត្រីជាអ្នកសាប្រុសអ្នកផ្សព្វផ្សាយចត្តាគឺសំដៅទៅលើលេខ4និងពាក្យថានិមិត្តមានន័យថាគោលជារួមស្ត្រីជាអ្នកផ្សាយចេញនៅចំណុចគោលទាំង4នៃសិល្បៈវប្បធម៌ជាតិទាំងស្បែកធំស្ថិតនៅក្នុងទម្រង់សិល្បៈល្ខោនស្រមោលស្បែកធំរបស់កម្ពុជាខ្មុកទស្សមុខជាមុខដែលតួអង្គប្រើសម្រាប់ពាក់នៅក្នុងប្រភេទល្ខោនខោលខ្មែរនិងមានតួអង្គសម្ដែងសតែជាមនុស្សប្រុសទាំងអស់របាំព្រះរាជទ្រព្យឆ្នៃជាអត្តកាយរៀមសីតានៅក្នុងទម្រង់របាំព្រះរាជទ្រព្យលក្ខណៈពិសេសនៃរបាំគឺអ្នករាំសុទ្ធតែជាមនុស្សស្រីលើកលែងតែតួអង្គស្វានិងអេសីប៉ុណ្ណោះដែលសម្ដែងដោយមនុស្សប្រុសផ្ការំដួលព្រះរាជាណាចក្រកម្ពុជាបានកំណត់យកផ្ការំដួលជាផ្កាតំណាងជាតិដោយប្រៀបប្រដូចផ្ការំដួលទៅនឹងនារីក្រមុំដែលទន់ភ្លន់ស្រស់ស្អាតយ៉ាងដែរសម្រាប់ឈុតបន្ទាប់ទ្រទស្សនីយជនទៅទស្សនាជាមួយនឹងឈុតតំណាងជាតិនៅក្នុងកម្មវិធី Miss Grand International 2021វិញឈុតនេះគឺមានឈ្មោះថាក្សត្រីក្រុងកម្ពុជានៃវប្បធម៌អរិយធម៌ពាក់លើខ្លួនរបស់បវរកញ្ញាពូគឹមថេងសុធីដាដែលប្រគល់នៅលើឆាកអន្តរជាតិក្នុងកម្មវិធី Miss Grand International 2021ពេលដែលបវរកញ្ញាក្រុងឈុតនេះឡើងគឺពិតជាអស្ចារ្យនិងទាក់ទាញខ្លាំងណាស់ដែលមានជារូបគំនូរដែលបានបង្ហាញនៅភាពលេខធ្លោនៃព្យញ្ជនៈខ្មែរអមជាមួយនឹងតួលេខខ្មែរពីលេខ0ដល់9រំលេចជាមួយនឹងត្បូងភ្លឺចែងចាំងពេញទូខ្លួនបន្ថែមពីលើភាពស្រស់ស្អាតនេះដែរអ្នកឆ្នៃម៉ូដក៏បានច្របាច់បញ្ចូលជាមួយនឹងឆ្នេរខ្សាច់សស្អាតនីខែប្រសិននោះបូកបន្ថែមក្បូរក្បាច់រចនាយ៉ាងប្រណិតនៅក្នុងឈុតមួយនេះផងដែរអ្នកគ្រប់គ្រងសរសើរមិនដាច់ពីមាត់ថាបវរកញ្ញាធីតារូបនេះគឺពិតជាក្រងឈុតនេះស័ក្តិសមបំផុតទាក់ទាញនិងពិតជាស្រស់ស្អាតខ្លាំងណាស់ឈុតមួយនេះផងដែរគឺត្រូវបានគូររូបដោយលោកអានសមួនឆ្នៃម៉ូដដោយលោកលីភក្ត្រារតហ្វុងនិងលោកសៃធីរ៉ា
បន្តទៅទស្សនានៅឈុតចុងក្រោយនេះគឺជាឈុតហនុមានអ៊ីវមច្ឆានុបដែលក្រងដោយលោកអូលីវើសារ៉ាដែលជាម្ចាស់ចេលីភីនៅក្នុងកម្មវិធី Mr. Cambodia 2021នេះដោយអត្តន័យនៃឈុតមួយនេះគឺជាផ្នែកមួយនៃរឿងរាមកេរ្តិ៍ល្ខោនខោលឈុតនេះសូមរំលឹកនិងនឹកគុណដល់ព្រលឹងសិល្បករទាំងអស់ជាពិសេសល្ខោនខោលខ្មែរដែលមានដើមកំណើតតាំងពីសម័យចេនឡាមកម្ល៉េះឈុតនេះសូមផ្សារភ្ជាប់នៅបេះដូងខ្មែរទាំងអស់គ្រប់ទិសទីឲ្យមកជួបជុំញាតិបងប្អូនខ្មែរវិញហើយក៏ជានិមិត្តរូបនៃការរួបរួមជាតិខ្មែរផងដែរហើយក៏សូមអបអរសាទរទៅដល់ជ័យលុភីអ្នករចនាម៉ូដឈុតតំណាងជាតិស្អាតជាងគេគឺ Best Designer of National Costume លោកហៀងបុត្រាដែលបានរចនាឈុតហនុមានអ៊ីវមច្ឆានុបឈុតមួយនេះផងដែរក៏នឹងត្រូវនាំយកទៅស្លៀកបង្ហាញជូននៅក្នុងកម្មវិធី Mr. World 2022ខាងមុខនេះ